សន្តិភាពជាពាក្យមួយម៉ាត់ដែលគ្រប់គ្នាប្រាថ្នាចង់បានប៉ុន្តែរឿងនេះមិនប្រកាសថានរណានរណាក៏ចេះតែទទួលបានវានោះដែរនៅក្នុងវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតបញ្យលថាសន្តិភាពគឺសំដៅទៅដល់ដំណើរស្ងប់ដំណើរសានត្រាននិងដំណើរសះជានឹងគ្នាប៉ុន្តែដោយសារតែផលប្រយោជន៍គេហាក់ពិបាកធ្វើណាស់ដើម្បីអាចឲ្យមនុស្សមួយក្រុមដែលមាននិន្នាការផ្សេងគ្នាឬសះជានឹងគ្នាបាននិយាយដោយឡែកចំពោះបរិបទនយោបាយនៅកម្ពុជាដោយសារទទួលរងឥទ្ធិពលនៃសង្គ្រាមត្រជាក់ពីការប្រទាញប្រទង់គ្នាខាងភូមិសាស្ត្រនយោបាយរវាងមហាអំណាចធំធំពីរគឺសហរដ្ឋអាមេរិកនិងសហភាពសូវៀតចាប់តាំងពីពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1940ដល់ដើមទសវត្សរ៍ឆ្នាំ1990កម្ពុជាត្រូវធ្លាក់ក្នុងអន្ទាក់សូន្យទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយការប្រឹងប្រែងងើបឡើងវិញទាំងត្រដាបត្រដួសក្រោមការជួយជ្រោមជ្រែងពីសហគមន៍អន្តរជាតិនៅពេលនោះកម្ពុជាទទួលស្គាល់ពាក្យសន្តិភាពសន្តិភាពដែលកម្ពុជាទើបងើបពីសង្គ្រាមដែលបានអូសបន្លាយជាច្រើនឆ្នាំទៅនេះបានរុញឲ្យគ្រប់ភាគីនៅក្នុងជម្លោះដោយសង្គ្រាមស៊ីវិលត្រូវបង្ខំចិត្តដើរចូលក្នុងតុចរចាដែលមានសហគមន៍អន្តរជាតិធ្វើជាសក្ខីភាពដើម្បីពន្លត់សង្គ្រាមដ៏រ៉ាំរ៉ៃមួយនេះនៅជ្រោយឥណ្ឌូចិនបានស្ថិតក្រោមឆ័ត្រនៃកិច្ចព្រមព្រៀងនយោបាយរួមសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជាបានរុញឲ្យប្រទេសកំពុងអភិវឌ្ឍមួយនេះស្គាល់ពាក្យថាសន្តិភាពជាលើកដំបូងរបស់ខ្លួនក្នុងក្របខ័ណ្ឌជាអន្តរជាតិធម្មនុញ្ញអន្តរជាតិកាលនោះបានចាប់បង្ខំឲ្យ4ភាគីរបស់កម្ពុជាមានភាគីរដ្ឋកម្ពុជាតំណាងដោយលោកហ៊ុនសែនភាគីហ៊ុនស៊ីនពេជ្រមានសម្ដេចព្រះនរោត្តមសីហនុភាគីរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរតំណាងដោយលោកសឺនសាននិងភាគីកម្ពុជាប្រជាធិបតេយ្យឬហៅថារបបវាលពិឃាតតំណាងដោយលោកខៀវសំផនអង្គុយធ្វើការជាមួយគ្នារហូតបង្កើតបានជាធម្មនុញ្ញអន្តរជាតិនេះឡើងដែលហៅថាកិច្ចព្រមព្រៀងនយោបាយរួមសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជាបទដ្ឋានអន្តរជាតិដែលមានប្រទេសជាម្ចាស់ហត្ថលេខីទាំង18ប្រទេសនេះគឺជាការត្រួសត្រាយផ្លូវនាំឲ្យកម្ពុជាស្គាល់ការបោះឆ្នោតក្នុងឆ្នាំ1993និងមានរដ្ឋធម្មនុញ្ញរបស់ខ្លួនជាលើកដំបូងក្រុមអ្នកជំនាញផ្នែកគោលនយោបាយចាត់ទុកថានេះទើបជាសន្តិភាពពិតប្រាកដសម្រាប់ខ្មែរគ្រប់ភាគីដោយឡែកចុះពាក្យថាអគុណសន្តិភាពត្រូវបានគេដាក់ព្យួរយ៉ាងប្រងព្រឹត្តនៅមុខខ្លោងទ្វារមន្ទីរក្រសួងគ្រឹះស្ថានរដ្ឋនិងឯកជនរហូតដល់សាលាឃុំនិងប៉ុស្តិ៍នគរបាលរដ្ឋបាលនៅថ្នាក់ក្រោមជាតិផងតើនេះជាការឆ្លុះបញ្ចាំងឲ្យឃើញពីកម្ពុជាពិតជាមានសន្តិភាពពិតឬយ៉ាងណាបើទោះជាបែបណាសន្តិភាពដែលកម្ពុជាកំពុងតែមានដោយសពថ្ងៃនេះទំនងជាសន្តិភាពមិនមែនសម្រាប់គ្រប់គ្នានោះទេផ្ទុយទៅវិញសន្តិភាពដែលកំពុងតែមាននេះជាការបំរើឲ្យសម្រាប់តែមនុស្សមួយក្រុមនិងមិនចំពោះមនុស្សទូទៅនោះឡើយអគុណសន្តិភាពឬចង់សម្ដៅដល់សន្តិភាពនេះដែលបានក្លាយជាពាក្យស្លោកដែលមានប្រជាប្រិយភាពក្នុងចំណោមគណៈបកប្រជាជនកម្ពុជាគេសង្កេតឃើញថាមានការប្រើប្រាស់ស្ទើរគ្រប់ច្រកល្ហកនេះក្រោយពីគណៈបកជំទាស់ដ៏ធំគឺគណៈបកសង្គ្រោះជាតិត្រូវបានគណៈបកប្រជាជនកម្ពុជាប្រើវិធីកំទេចពិឆាកនយោបាយដោយជោគជ័យនៅក្នុងឆ្នាំ2017កាលនោះសន្ទុះនៃការគ្រប់គ្រងគណៈបកប្រឆាំងបានងើបឡើងព្រមគ្នាចង់ឲ្យមានការផ្លាស់ប្ដូរការដឹកនាំតាមបែបប្រជាធិបតេយ្យវិញម្ដងកំឡុងរួមគ្នានេះហើយទំនងអាចជាសញ្ញានៃការគម្រាមកំហែងដល់ការកាន់អំណាចរបស់គណៈបកប្រជាជនកម្ពុជាទើបលោកហ៊ុនសែនព្យាយាមរកគ្រប់មធ្យោបាយនិងកលល្បិចធ្វើយ៉ាងណាសម្រាប់ជីវិតនយោបាយបកប្រឆាំងឲ្យបានទើបអាចបន្តកាន់អំណាចទៅមុខទៀតកើតដោយលោកហ៊ុនសែនទទួលបានជោគជ័យក្នុងជំហានទី1ហើយជាការគម្រាមដល់អ្នកគ្រប់គ្រងផងអតីតនាយករដ្ឋមន្ត្រីរូបនេះបានប្រើប្រាស់សារអគុណសន្តិភាពភ្លាមក្នុងន័យនេះទំនងជាប្រធានគណៈបកកណ្ដាលអំណាចរូបនេះយល់ឃើញថាបើមិនយកពាក្យសន្តិភាពមកបន្លាចទេប្រហែលជាមិនអាចចងចិត្តអ្នកគ្រប់គ្រងឲ្យមានភក្តីភាពចំពោះគណៈបកប្រជាជនកម្ពុជាបានទេមួយវិញទៀតសារនេះអាចលោកហ៊ុនសែនបានដឹងជាមុនហើយថាមានតែប្រើវិធីបែបនេះទេទើបអាចទប់ទល់សន្ទុះនៃការចង់ផ្លាស់ប្ដូរបានហើយក៏ជាការរំលឹកឲ្យសាធារណជនត្រូវដឹងគុណគណៈបកប្រជាជនកម្ពុជាថាសន្តិភាពដែលមាននៅចំពោះមុខនេះគឺបានមកពីការលះបង់របស់បកកណ្ដាលអំណាចដែលភាគីម្ខាងទៀតចាត់ទុកថាជាការជួយជ្រោមជ្រែងដែលคล้ายคล้ายចេញពីរបបកម្ពុជាប្រជាធិបតេយ្យក្រៅពីរំលាយអង្គការចាត់តាំងរបស់គណៈបកប្រឆាំងបានជោគជ័យនៅឆ្នាំ2017ហើយលោកហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានព្រឹទ្ធសភាបានដាក់ចេញនូវផែនការបន្តទៀតគឺតាមគំនិតក្រុមអង្គការសមាគមសហជីពសកម្មជននយោបាយបច្ចុប្បន្នយុវជនការពារបរិស្ថាននិងស្ថាប័នសារព័ត៌មានឯករាជ្យស្ថាប័នទាំងនោះប្រហែលជាលោកហ៊ុនសែនយល់ឃើញថាក៏ជាក្រុមគ្រោះថ្នាក់ដល់ការកាន់អំណាចបន្តទៀតដែរព្រោះជាតួអង្គដែលនឹងបណ្ដុះស្មារតីផ្នែកប្រជាធិបតេយ្យសិទ្ធិមនុស្សនិងក្បួនច្បាប់ឲ្យពលរដ្ឋទទួលបានចំណេះដឹងជាដើមតាមរយៈសារសម្លេងបែកធ្លាយកាលពីអំឡុងខែមិថុនាឆ្នាំ2024លោកហ៊ុនសែនបានរៀបចំផែនការទុកជាមុនដោយមិនទុកឲ្យមានសម្លេងប្រឆាំង
จรวมบอชนอตชื่อเรือกรมปรึกษาคุมสังกัดต่อเตตีตีการตบสกัดปีกบาลมาสินดักนอมปะการนำนายรูปนี้ตุ่มนงจึงนึงเตรียมบรรจบเชื้อสถาโปเลี้ยงไอเมียนสำเร็จปะจมตัวนครสเพียเตียดโดยเปียสลาวกระบปะโกมันนี้ตายเลือกลางท่าจิตสมาร์เตรียมจิตเตียงรือปัญหานี้กีมันตอนกึศดอลกาตะตายฉบับได้เมียนจะรักรัฐบดหนึ่งดักกาเคียบสังกัดสำเร็จจมตัวนลายพองนมุนกาบอชนอตชื่อตังดำนางรีนิติการตีประปีการปิดงายตีมาเผยใบคายกากระดาษนำปีปอนมาเผยใบลูกคนแซนบานปรากรุบมันโชว์ใบถืออย่างนาบดเพลิงมันอ้อยกระนาปะเพลิงเตียนบานจูรวมประกวดประเจงสำหรับกาบอชนาทบานเชียร์เลตพอลกระนาคามาธิกาเชียร์เรียบจำกาบอชนาทบานจมตัวมันตัวโยกาจบบัญชีอ้อยกระนาปะเพลิงเตียนดำใบบานจูรวมประกวดประเจงโดยกาจ้องบานดอกบานลูกคนแซนกราวมแฮดพอลคว้าคาลิคัดใบบารอตบาลกะระในการแต่ทุนทุนเชียงนี่ตัวเตี้ยกือเซตบัญชีมาเตะหนึ่งสถิตนโยบายត្រូវរងការយាយីនឹងរដ្ឋបន្ទឹងមានលក្ខណៈកាន់តែចង្អៀតទៅចង្អៀតទៅរបាយការណ៍របស់គណៈបច្ចុប្បន្នបានបង្ហាញថាមកទល់ពេលនេះទាំងមន្ត្រីជាន់ខ្ពស់និងសកម្មជននៅតាមមូលដ្ឋានប្រហែល50នាក់ហើយត្រូវជាប់ចោតនិងឃុំខ្លួននៅពន្ធនាគារព្រោះតែហ៊ានប្រើប្រាស់សិទ្ធិបញ្ចេញមតិដូច្នេះពាក្យសន្តិភាពនៅទីនេះរបស់រដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាគឺជាសន្តិភាពសម្រាប់មនុស្សមួយក្រុមដែលដើរតាមខ្លួនអ្នកប្រឆាំងត្រូវស្លាប់អ្នកស្របអាចរស់ចំពោះអ្នកដែលមានសម្ដែងចំទាស់ឬមិនស្របនឹងខ្លួនត្រូវចាត់ទុកជាសត្រូវនិងកំចាត់ចេញជៀសវាងកុំឲ្យទឹះមុខមាត់ក្នុងន័យនេះមានន័យថាគឺជាការអនុវត្តផ្ទុយទៅនឹងខ្លឹមសារជាសកលដែលចែងថាគ្រប់គ្នាទទួលបានសុខសន្តិភាពស្មើស្មើគ្នានិងមិនទុកនរណាម្នាក់ចោលឡើយធម្មនុញ្ញរបស់អង្គការសហប្រជាជាតិបានកំណត់ពីសន្តិភាពថាគឺជាដំណើរការកសាងទំនុកចិត្តនិងភាពសុខសាន្តរវាងគ្នានឹងគ្នាមិនបង្កើតចំនួនមិនបង្កហិង្សាលើសពីនេះទៀតដើម្បីរក្សាសន្តិភាពនឹងការបោះឆ្នោតនៅកម្ពុជាក្រោយបញ្ចប់សង្គ្រាមស៊ីវិលនៅខែមករាឆ្នាំ1990សមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអំពាវនាវឲ្យមានទួនាទីសំខាន់មួយរបស់អង្គការសហប្រជាជាតិក្នុងការនាំយកសន្តិភាពមកប្រទេសកម្ពុជាហើយបានប្រកាសកិច្ចព្រមព្រៀងស្តីពីសមាជិកសំខាន់ៗនៃការដោះស្រាយផ្នែកនយោបាយដើម្បីបញ្ចប់ចំនួននៅក្នុងប្រទេសមិនយូរប៉ុន្មាននៅឆ្នាំ1991ភាគីកម្ពុជាបានសម្រេចចិត្តអនុវត្តបទឈប់បាញ់ដោយគ្មានដែនកំណត់និងឈប់ទទួលជំនួយយោធាពួកគេបានចុះហត្ថលេខានៅទីក្រុងប៉ារីសលើកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយគ្រប់ជ្រុងជ្រោយចំពោះចំនួននៅកម្ពុជាដែលជាសន្ធិសញ្ញាសន្តិភាពដើម្បីបញ្ចប់អស្ថិរភាពនិងរៀបចំប្រទេសសម្រាប់ការបោះឆ្នោតជារួមមកវិញពាក្យអរគុណសន្តិភាពដោយដែលគណៈបកប្រជាជនកម្ពុជាកំពុងតែព្យួរនៅលើខ្លោងទ្វារនិងមុខទីស្នាក់ការនៃការិយាល័យនានាអាចនឹងមិនបានដើរតួនាទីនិងបំពេញកាតព្វកិច្ចឲ្យមានសន្តិភាពសម្រាប់គ្រប់គ្នានៅឡើយទេដែលទំនងមិនខុសអីពីវែកមិនដឹងរសជាតិនៃសម្លយ៉ាងដូច្នោះដែរខ្ញុំសែនសច្ចៈ VOD